ទៅលេងជាមួយគុជបាទបានគុជមួយទៀតនិយាយទៅអែមមែនតើសម្រាប់វិតលេងគុជអីគឺស្អាតហ្មងបងប្អូនបាទកាត់ចូលមកគឺយើងដាក់ក្នុងតម្លៃលក់វិញគឺបងប្អូនបាទតាំងអាចដកយកទៅបានណាបាទអូបងប្អូនអាចមើលផ្សាកលេខបានណា1232បាទ1232បើយើងបូកចូលទៅបាន8គ្រាប់និយាយទៅពិសេសមែនតើបាទអានេះមួយគ្រឿងនេះគឺយើងទំតែកាត់ចូលបានបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានសាក់លេខតម្លៃធូរថ្លៃអីបងប្អូនអាចមកមើលមួយគ្រឿងនេះបានណាសម្រាប់មួយគ្រឿងនេះគឺ Toyota Vitz ឆ្នាំ2014ពណ៌កដោប្រមេះបាទកដោប្រមេះបងប្អូនមួយគ្រឿងនេះពីជាមួយមួយគ្រឿងនេះដែរយើងកាត់ចូលមកគឺយើងដាក់ក្នុងតម្លៃលក់វិញគឺ9បាទអាចដកយកទៅបានណាបាទចែកតម្លៃមួយគ្នាហើយបិទ UV ទៀតមានបិទ UV បាទបងប្អូនអញ្ជើញមើលខាងក្នុងបានតែជាមួយនឹងកៅអីកម្មញ៉ៃនិយាយទៅអ្នកស្រឡាញ់បែបពណ៌កម្ៅកម្ៅអីដឹងតែត្រូវតែម្ដងបាទហើយម្ចាស់គេគឺតំតែដកយកទៅប្រើបានតែ2ខែបាទ2ខែអីគឺគាត់ដោយសារតែគាត់ចង់ឡើងសេរីគោះជាងហ្នឹងអញ្ចឹងគាត់តំតែប្រើបាន2ខែអញ្ចឹងធានាទៅលើគុណភាពជូនបងប្អូនបាទសាឡាននេះគឺដកចេញពីការ៉ាស់យើងទេតាអញ្ចឹងតម្លៃ9000ស្តើងបងប្អូនអាចអញ្ជើញមកមើលបាននិយាយទៅជំនាន់ទី4រូបរាងស្អាតជាមួយនឹងម៉ាស៊ីន update ថ្មីបាទវាកាត់បន្ថយការញ័រក៏ដូចជារត់តាមផ្លូវគឺវានឹងល្អបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានរថយន្តមួយគ្រឿងនេះឬក៏ចង់មកមើលអីបងប្អូនអាចអញ្ជើញមកមើលបាននៅទីតាំងវានៅទល់មុខនឹងសាលាសកាត់ខាងក្នុងបាទឥឡូវក្នុង stock ស្រាប់បាទហើយបងប្អូនចង់សួរព័ត៌មានអីបន្ថែមក៏អាចសួរនៅក្នុង chat បានដែរបងប្អូនបាទយើងនឹងផ្ដល់ព័ត៌មានលម្អិតជូនដល់បងប្អូនសម្រាប់មួយគ្រឿងនេះបាទយើងសូមអរគុណ។